ឮសូថា strawberry របស់ជប៉ុនទៀតទិញ slice cake មួយគឺបានមួយហ្មង It smells like red bean ស្បែកក្រហមអត់សូវផ្អែមខ្លាំងទេ frost វានេះឡើងឈ្ងុយហ្មងពេលខាំទៅដាក់3ម៉ាត់មិនដឹងថាមេខ្លះអ្នកនរគ្នាដំឡូងជប៉ុនលើនេះវិញរសជាតិវាដូចស្បែកដីយ៉ាង I think it's peanuts កៅឡាក់នេះបើសិនជាអត់ញ៉ាំបាយពេលព្រឹកអីដាក់មួយគឺឆ្អែតហ្មង matcha ចង់ដឹង matcha នៅទូលេជូរសជាតិមិនដែរអូឈ្ងុយ matcha តាដៀង croissant chocolate ប៉ុន្តែគេដាក់ matcha ពីលើ instead of chocolate matcha feeling នឹងឡើងពេញហ្មងនេះសម្រាប់ matcha lover ណាគេចង់សាកអានេះបាន soft milk bun original wow ក្លិនវាឈ្ងុយជួយទៅដោះគោរបស់គេមែនរបៀបនំប៉័ងទុនហើយទៅដោះគោដូច cotton candy អញ្ចឹងឡើងទុនដូចសលៃហ្មងជាអាហារពេលព្រឹកបានអានេះ Yes, I need coffee អ្នកនរគ្នា soft opening របស់ទូលេជ្រុំជីបម៉ុង Mega 271ហ្នឹងគឺមានការទិញមួយបានមួយកុំភ្លេចមួយសាឮសូថា strawberry របស់ជប៉ុនទៀតខេនេះញ៉ាំទៅអត់អួលទេអ្នកនរគ្នាពួកឯងយើង cheese cake ញ៉ាំអស់វិញគឺឆ្អែតបាយហ្មងឆ្អែតបាយមិនល្ងាចតែបើអ្នកចង់ឡើងគីឡូញ៉ាំត្រូវជាដូច Japanese cheesecake ចឹងអ្នកនរគ្នា cheesecake របស់ជប៉ុនណោះ cake ជាមួយនឹងកាហ្វេហ្នឹងត្រូវគ្នាហ្មងសារកាហ្វេវាល្វីងហើយ cake ផ្អែមអញ្ចឹងចុងក្រោយគេណាទូតគេនេះពណ៌បៃតងអញ្ចឹងខ្ញុំគិតថានឹង matcha ទេអ្នកនរគ្នាគឺ chocolate ទៅសម័យលើគេអីក៏ matcha ដែរអ្នកនរគ្នាមកចង់ពីសភាទៀតអ្នកនរគ្នា matcha cream ខាងក្នុង wow រសជាតិគ្នាឈ្ងុយហ្មងប្រាប់ពី favorite របស់ខ្ញុំវិញតែខ្ញុំចូលចិត្តមួយណាជាងគេ My three pick today គឺទី original Mammoth Pillow រសជាតិច្រើននៅក្នុងហ្នឹងវាមានស្បែកក្រហមវាមានកៅឡាក់វាមានដំឡូងអញ្ចឹងអ្នកគេអត់ទាន់ញ៉ាំ breakfast អីដាក់តាមម្ដុំហ្នឹងគឺឆ្អែតហ្មង Soft milk bun original អានេះវិញគឺ simple ហ្មងអ្នកគេអត់ចេះញ៉ាំនំប៉័ងអត់ចេះញ៉ាំ cream ច្រើនអី this the best one ខ្ញុំចូលចិត្ត cheesecake នេះ cheesecake គាត់ធ្វើបានល្អគាត់ស្តៀងនឹង Japanese cheesecake ដែរ recommend កាហ្វេអ្នកនរគ្នាបើយើងញ៉ាំអីផ្អែមផ្អែម dessert អីចឹងណាដាក់មួយកាហ្វេទៅមួយកាហ្វេវាកាត់ជាតិផ្អែមឆ្ងាញ់ហ្មង bye bye.